រីត្រីសុស្ដីបងប្អូនជារាជាទាំងអស់ទីក្រុងនិងទីទីស្រឡាញ់រាប់អានបាទថ្ងៃនេះខ្ញុំបាទចម្រើនសូមវិលមកកំដររំដល់បងប្អូនជារាជាទាំងអស់ក្នុងឱកាសនៃរីត្រីនេះបាទដើម្បីចូលរួមក្នុងការទូបាននៅចំណុចដើមថ្មីថ្មីផ្លាច់ផ្លាយទីខ្ញុំបាទបានស្រង់ជ្រៀងរំដល់ស្រង់បានដើម្បីចែកជូនដល់បងប្អូនដែលកំពុងតែទស្សនានិងស្ដាប់ពីនេះបាទថ្ងៃនេះខ្ញុំបាទសូមបង្ហាញអំពីគន្លឹះមួយចំនួនដែលយើងកាត់មកត្រូវតែមានបាទយើងកាត់មកត្រូវតែមានបាទទី1យើងចេះស្ដាប់បាទជាការពិតណាស់មនុស្សយើងម្នាក់គឺសំខាន់គឺយើងប្រើប្រជាយើងដើម្បីស្ដាប់ទទួលបានព័ត៌មានផ្សេងផ្សេងនៅជីវិតរបស់យើងមិនថាព័ត៌មានអាក្រក់ឬល្អក៏ដោយបាទព័ត៌មានទាំងនោះគឺសិតសឹងតែជាចំណេះដឹងបើសិនតែល្អយើងរិះសាទុកបើសិនតែមិនល្អយើងបាក់ក្រវេចោលកុំឲ្យទុកទៅក្នុងអារម្មណ៍ឬក៏ក្នុងគុណបាតរបស់យើងបាទចំណុចទី2យើងត្រូវចេះគិតបាទចេះគិតគឺសំខាន់នៅពេលយើងស្ដាប់ព័ត៌មានបានហើយគឺយើងចេះគិតពិចារណាថាតើព័ត៌មាននឹងវាអាចយកទៅបានប្រយោជន៍សម្រាប់ខ្លួនយើងសម្រាប់សង្គមឬសម្រាប់អ្នកដទៃដែរទេអញ្ចឹងកំណត់ពិចារណាដែលយើងមាននឹងយើងត្រូវតែចេះវិនិច្ឆ័យឲ្យបានដឹងថាវាជាលទ្ធផលល្អឬវាលទ្ធផលអាក្រក់យើងខុសពិសេសត្រង់យើងគឺចេះគិតពិចារណាបានមកចាត់បាល់ស៊ីជំរឿនគ្រប់ជ្រុងជ្រោយបាទហ្នឹងគឺយើងទី2គឺយើងចេះចេះគិតបាទទី3គឺយើងចេះចេះធ្វើបាទចេះធ្វើគឺសំខាន់ដូចគ្នាព្រោះយើងម្នាក់ៗបើសិនតែយើងអត់ចេះធ្វើទេគឺយើងពិតជាពិបាកឧទាហរណ៍ថាយើងធ្វើស្រែបើសិនតែយើងអត់ចេះធ្វើយើងនៅតែទៀតវាឬក៏យើងតែធ្វើចេះតែធ្វើឬទៅពីដៃគឺលទ្ធផលដែលយើងធ្វើនឹងវាអាចទទួលបានច្រើនដូចអ្វីដែលយើងប៉ះទុកទេអញ្ចឹងចេះធ្វើគឺធ្វើដោយប្រកបវិជ្ជាចេះធ្វើធ្វើដោយបាទឲ្យត្រូវទៅនឹងអ្វីដែលយើងកំពុងធ្វើនឹងដែលស្របទៅនឹងធានាបត់ដែលយើងបានកំណត់ទុកបាទទី4គឺយើងចេះចេះប្រើបាទយើងមានរបស់មិនថារបស់មិនថាអ្វីក៏ដោយគឺយើងចេះប្រើចេះប្រើវាឲ្យត្រូវទៅតាមអ្វីដែលពីបានកំណត់ទុកឧទាហរណ៍ថាយើងមានទូរស័ព្ទគឺយើងតែចេះប្រើចេះចែកទំនាញនៅអ្វីដែលល្អអ្វីដែលយើងអាចធ្វើជាគុណប្រយោជន៍សម្រាប់យើងបាទអញ្ចឹងយើងចេះប្រើគឺចេះប្រើទាំងអស់ទាំងគូបាល់ទាំងបញ្ញាស្មារតីទាំងសកម្មភាពផ្សេងផ្សេងនៅក្នុងខ្លួនយើងផ្ទាល់តែម្ដងបាទទីបាទទី4អោចូលទី5ហើយគឺចេះចេះនិយាយបាទអញ្ចឹងយើងម្នាក់គ្រប់គ្នាគឺសុទ្ធសឹងតែចេះនិយាយប៉ុន្តែការនិយាយគឺវាមានចំណុចខុសប្លែកពីគ្នាទី1និយាយទៅបាទជាប្រយោជន៍មួយទៀតនិយាយទៅជាអត់ប្រយោជន៍បាទនៅពេលយើងម្នាក់និយាយមិនប្រកាសថាយើងនិយាយនឹងបានល្អឥតខ្ចោះទេប៉ុន្តែការនិយាយគឺកត់ចេញអំពីបាទបេះដូងឬកម្រិតរបស់យើងបើសិនតែយើងនិយាយយកឲ្យជាផលល្អវានឹងចេញជាផលល្អប៉ុន្តែបើសិនតែយើងនិយាយទៅមិនចង់បានផលល្អទេវានឹងចេញដូចអ្វីដែលយើងបានកំណត់ទុកអញ្ចឹងបាទចុងក្រោយគឺយើងចេះដោះស្រាយអញ្ចឹងរាល់បញ្ហាដែលយើងជួបរាល់បញ្ហាដែលយើងបានឃើញបានប៉ះបានស្ទាបនឹងគឺយើងចេះដោះស្រាយដើម្បីអ្វីដោះស្រាយដើម្បីឲ្យយើងរួចផុតអំពីទុកវេទនាឬក៏បញ្ហាដែលយើងកើតចំពោះមុខចឹងនេះគឺជាគន្លឹះមួយចំនួនដែលខ្ញុំបានដកស្រង់ឃើញបាទធ្វើគិតថាល្អខ្ញុំបាទក៏យកចេញម្លេះតែខ្ញុំបាននិយាយបញ្ចេញចូលបើសិនខ្ញុំបាននិយាយទៅមានការលឺលោះឬខុសឆ្គងប្រងប្រការណាមួយសូមខន្តីអភិទុះដល់ខ្ញុំបាទផងបាទអញ្ចឹងថ្ងៃនេះខ្ញុំបាទមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលា